អនុញ្ញាតគោរពជំរាបសួរប្រិមិត្តទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ Channel Sathika KH នេះបានហៅថាជាមិត្តល្អ Zono និងវងតារារតនាត្រូវរើគ្នាណាស់លេងសើចស្មើដៃគ្នាវីដេអូខ្លីមួយបង្ហាញអំពីសកម្មភាពតារាចម្រៀងប្រុសលោក Zono និងវងតារារតនារំក្រឡែងចង្កេះនៅក្នុងកម្មវិធីមង្គលការមួយកំពុងតែត្រូវបានមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម TikTok នាំគ្នាផ្ទុះការចាប់អារម្មណ៍ជាថ្មីចំពោះសកម្មភាពនៅក្នុងវីដេអូដែលមហាជនកំពុងតែផ្ទុះនៅក្នុងការចែករំលែកនោះដែរឃើញថាវងរតនាបានរាំរសៀលរសៀលបែបអឹមអៀនដើរទៅកកៀកកកិតទៅនឹងមិត្តសម្លាញ់ Zono ចំណែកឯលោក Zono ក៏ពូកែលេងសើចដូចចិត្តទៅទៀតពោលគឺលោកបានរាំក្រឡែងធ្វើកាយវិការបែបទន់ភ្លន់តបទៅរតនាបែបលេងសើចវិញភ្លាមៗជាការប៉ុណ្ណាកន្លងមកប្រុសសង្ហាដែលជាតារាចម្រៀងដ៏ល្បីប្រចាំផលិតកម្មរស្មីហងមាសទាំងពីររូបនេះធ្លាប់ប្រកាសប្រាប់មហាជនជារឿយៗថាពួកគេគឺជាមិត្តល្អមិត្តយល់ចិត្តខណៈដែលទង្វើរបស់ពួកគេកន្លងមកពិតជាចិត្តដិតនឹងគ្នាយ៉ាងខ្លាំងរហូតទំលាប់មាត់ហៅគ្នាថាប្តីប្តីយ៉ាងពេញមាត់ទៀតផងចាប្រិមិត្តព័ត៌មានមួយនេះក៏បានបញ្ចប់ប្រសិនបើប្រិមិត្តពេញចិត្តក៏សូមធ្វើការចុច Like និងចុច Subscribe ដើម្បីទទួលនៅព័ត៌មានថ្មីៗជាបន្តទៀតខណៈនេះដែរនាងខ្ញុំក៏សូមអរគុណសូមគោរពលា